quỳ chỗ ông chúng mình vừa đặt bạc cam to cái tấm lá cam để tiếp thi sam lá cà hay to thành phố đào lá cà chuẩn từ sạm từ bị cái đây lục cần đồn chí là mấy mình nó cam to cà tăng sâm luôn để đào chè bù sạ sấy bài dùng bây giờ phong bài thay phong đấy thà đẹp bộ bài phía xa cứ quạt chmu him huy mình him huy đi nâng Thank you, Mr. President. We went back to our notes and we agree with the witness. Tool Slang Museum, Mr. President, I'm not sure I agree with that. I think there's evidence that the special prison might have included building that brought up the issue. But in any event, if the witness is here, we should ask the witness. Like everything, Mr. President, I'm not making it up. I refer to document. តើគេឃុំខ្លួនកុយធុននៅកន្លែងណាតាគេឃុំខ្លួននៅអាគារកក្នុងបរិវេណគុកទួលស្លែងឬគេឃុំខ្លួនគាត់នៅក្នុងផ្ទះមួយប្រមាណពី 3 ផ្ទះហ្នឹងដែរខាងបងគុកនឹងដល់ក្រោយមកគេយកអសក់ When did Building A, Khoi Thun was arrested in January 1977. Being held in one of the houses, southern side, near the Khmer, that is, in the Khmer, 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 in the Kh
បាទខ្ញុំសូមជម្រាបថាមុនអាផ្ទះនៅមានកបងហ្នឹងក៏គុកពិសេសរបស់គេដែរហើយក្រោយមកក៏គេយកអាគារកហ្នឹងក៏ធ្វើជាគុកពិសេសរបស់គេដែរបាទWe're almost there, Mr. Witness. Now my question is, do you know which house will be built? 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 Do you know whichគេឃុំខ្លួននៅផ្ទះហ្នឹងឬវយក៏នៅអាគារហ្នឹងក៏មិនដឹងដែរ No problem Mr. Witness have you yourself មិនធ្វើទេលោកសាស្ត្រីតើខ្លួនលោកស្ទាល់នេះធ្លាប់ដែលបានចូលទុកក្នុងផ្ទះណាមួយក្នុងចំណោមផ្ទះទាំងអស់ដែលថាត់នៅខាងត្បូងបរិវេណទួលស្លែងនេះដែរទេលោកដែលចូលទៅក្នុងអាផ្ទះមួយណាដែលគេចាត់ទុកថាគុកពិសេសនេះដែរទេផ្ទះប្រមាណហ្នឹងគឺជាផ្ទះរបស់ក្រុមពួកស្រីនៅការកាប់ឡាយហ្នឹងគុកពិសេសហ្នឹងបាទហើយអាគារដែលខាងក្នុងហ្នឹងក៏ជាគុកពិសេសដែរការដើរហើរគឺខាងក្នុងហ្នឹងគឺខ្ញុំបានដើរតាមយកខាងមុខហ្នឹងបាទគេឲ្យចូលទៅមើលជួយមើលអ្នកយាមអ្នកអីហ្នឹងគឺបានដើរចូលទៅមើលបាទ Have you actually been able to observe តើលោកធ្លាប់បានកត់សម្គាល់ដោយផ្ទាល់ other than Koytun ទៅលើអ្នកទោសនៅក្នុងគុកពិសេសហ្នឹងគឺអ្នកទោសដទៃទៅទៀតនៅក្នុងគុកពិសេសហ្នឹងក្រៅពីKoytun ដូចជាច័ន្ទចក្រីយ៉ាឬក៏ណាម្នាក់ដែរទេបាទគឺខ្ញុំអត់ចាប់អារម្មណ៍ខាងអស់ហ្នឹងទេព្រោះដើមមើលតែពួកកម្លាំងយាមហ្នឹងទេបាទ ពួកគុកគេគេសិតបិទទ្វារអ្នកយាមតែពីក្រៅបាទDo you know whetherតើលោកដឹងថាអ្នកទោសជាប់គុកពិសេសណាម្នាក់នោះ were able to hear outside noises អាចស្ដាប់ឮសំឡេងពីខាងក្រៅបានទេបាទគឺអត់មានស្ដាប់បានទេព្រោះដើរគឺដើរមួយអ្នកយាមខ្លាចងក់ខ្លាចអីហ្នឹងហើយមិនដឹងគុកពិសេសហ្នឹងមានប្រមាណអ្នកអីប្រមាណអ្នកក៏ខ្ញុំអត់ដឹងដែរLet me move on to the next subject. បាទខ្ញុំសូមចូលទៅប្រធានបទបន្ទាប់ Mr. Witness, and that's when prisoners were being brought in គឺនៅពេលដែលសាកសីគេត្រូវយកពីខាងក្រៅមកចូលខាងក្នុងគុក Is it correct that តើត្រឹមត្រូវដែរទេដែលថា potential prisoners អ្នកទោសសំខាន់ទាំងអស់ឬក៏អ្នកទោសដែលត្រូវយកមកនោះគឺថាយកមកចូលក្នុងបរិវេណគេហៅយកមកដាក់នៅក្នុងអាគារមួយនេះសិនគឺដែលសពថ្ងៃយើងហៅថាជាទីតាំងបច្ចុប្បន្នក្មុំអញ្ចឹងឬក៏យ៉ាងណាអត់ទេអ្នកសំខាន់គឺតាគេចាប់មកឲ្យគេចូលឡានគេចូលទៅក្នុងបាទអត់មានទុកនៅកន្លែងហ្នឹងទេI understand but I'm talking to the very beginning តែខ្ញុំនិយាយចាប់តាំងពីពេលដំបូងមកម្លេះគឺថានៅពេលដែលគេយកអ្នកទោសមកដល់ខាងក្រៅរបងគុកទួលស្លែងនេះ potential future prisoner unloaded first តើអ្នកទោសសំខាន់គេត្រូវដាក់ចេញពីឡានសិនឲ្យចូលទៅក្នុងអាគារដែលជាទីតាំងបច្ចុប្បន្នសម្បុកឃុំសិនឬក៏យ៉ាងណាបាទគឺអត់យកចូលកន្លែងប៉ុកសម្បុកឃុំទេគឺគេយកមកហើយគេបើកឡានចូលទៅក្នុង
ក្នុងគុកនឹងប្រោយAre you saying they were driven right into the compound? Look, Thanh Lopen kêu mò kê bảo kêu mò chôl khnong parivén kok tae mdong. Kư parivén kok tua slain saramati kok tua slain sop thngai ni tae mdong. Chang men te? Baat. What was the function then of building the reservation area?អត់ទីអគារកឬក៏ប៉ុសសម្បុកឃុំនេះដែលគេចាត់ទុកថាជាកន្លែងបំរុងរេសាវមួយនេះគេប្រើធ្វើសម្រាប់អ្វីដែរអញ្ចឹងបាទខ្ញុំសូមជម្រាបថាពេលដែលកន្លែងហ្នឹងគឺចាំស្ទាក់មានឡានអីគេគឺឲ្យម្ចាស់គេឈប់ធ្វើហ្នឹងអត់ឲ្យទៅទេបើមានមនុស្សក្នុងឡានហ្នឹងគឺបើកឡានហ្នឹងយកចូលទៅក្នុងបាទLet me see if I can clear this up by referring to what you said. ខ្ញុំសូមសួរបញ្ជាក់ឲ្យបានច្បាស់បន្ថែមបន្តិច In your testimony in case 1. ក្នុងសកម្មភាពរបស់លោកក្នុងសំណុំរឿងសូមសួរមួយឯកសារ3461 at around 10:59 ម៉ោង 10:59 You say that when the prisoners were sent លោកនិយាយថានៅពេលដែលគេបញ្ជូនអ្នកទោសទៅទួលស្លែង Important prisoners would be detained អ្នកទោសសំខាន់គេត្រូវឃុំឃាំងក្នុងគុកនេះតែម្ដងហើយអ្នកដែលមិនសូវសំខាន់គេបញ្ជូនទៅព្រៃសតែកន្លែងដែលហ៊ុយស្រែធ្វើការនោះហើយខាងក្រមនេះបន្តិចលោកថានៅពេលដែលគេបញ្ជូនមកទីនេះគឺថាវាមានទាំងម្ដាយឪពុកម្ដាយកូនឯអ្នកដែលគេបញ្ជូនទៅព្រៃសគេយកទៅដាក់នៅផ្ទះមួយនៅខាងកើតផ្លូវសិនហើយបន្ទាប់មកបានគេដឹកចេញទៅផ្ទះនៅខាងកើតផ្លូវនោះទៅសម្ដៅទៅព្រៃសតែម្ដងហើយខាងក្រោមនេះបន្តិចសម្រាប់ម្ដាយនិងក្មេងៗដែលមិនសូវសំខាន់គឺគេបញ្ជូនទៅព្រៃសតែម្ដងអញ្ចឹងសំណួរខ្ញុំសួរថានៅពេលដែលឡានធំមួយដឹកមកអញ្ចឹងហើយនៅពេលដែលគេមិនទាន់ដាក់មនុស្សចេញទៅឡើយនោះThe decision being made that the women and the children are less important. សេចក្តីសម្រេចគេត្រូវធ្វើដោយម្តេចថាអ្នកត្រូវបញ្ជូនកូនកូននឹងម្តាយទៅព្រៃសហើយអ្នកណាត្រូវដឹកចូលមកក្នុងបរិវេណគុកទួលស្លែងសពថ្ងៃនេះតើគេធ្វើសេចក្តីសម្រេចនៅពេលណាហើយសម្រេចយ៉ាងដូចម្តេចបាទគេពេលដែលគេបញ្ជូនមកអញ្ចឹងមកអ្នកដែលទៅព្រៃសហ្នឹងគឺនៅនោះឯផ្លូវធំកើតនោះបាទមានផ្ទះគេមួយនៅនឹងឲ្យគប់នៅនឹងទៅបានគេឲ្យពួកខ្ញុំនឹងពួកបើកឡានហ្នឹងយកឡានធំដឹកឲ្យឡើងឡានធំដឹកយកទៅព្រៃសទៅឲ្យនៅមួយបង្ហួយនោះបាទ okay but people ប៉ុន្តែអញ្ចឹងអ្នកដែលគេយកមកចូលមកខាងក្នុងហើយក្រោយមកលោកដឹកទៅព្រៃសដើម្បីឲ្យទៅធ្វើស្រែនៅឯព្រៃសតើអ្នកទាំងនេះត្រូវបានកត់ឈ្មោះនិងថតរូបនៅខាងក្នុងបរិវេណគុកទួលស្លែងសពថ្ងៃនេះសិនឬក៏យ៉ាងម៉េចបាទគឺអត់មានថតមិនអីទេគ្រាន់តែផ្ទៃឡានចេញពីឡានមួយឲ្យគាត់សម្អាតទៅដល់ហើយយកឡានមួយដឹកបញ្ជូនទៅនោះបណ្ដោយអត់មានថតមានអីទេហើយក៏គេគាត់ឈ្មោះគាត់អីដែរគ្រាន់ដឹងថាមានចំនួនគ្នាប្រមាណអ្នកដែលយកមកហ្នឹងគឺយកទៅទៅប៉ុណ្ណឹងI understand butខ្ញុំយល់ហើយប៉ុន្តែតើអ្នកណាជាអ្នកប្រាប់លោកថាអ្នកក្រុមនេះត្រូវយកមកដាក់ក្នុងបរិវេណគុកទួលស្លែងហើយក្រុមមួយនោះដឹកទៅព្រៃសលោកតើលោកដឹងដោយរបៀបណាហើយអ្នកណាជាអ្នកប្រាប់មកលោកជាអ្នកបញ្ជាមកលោកបាទគឺតាហូនហ្នឹងមកតាហូនអ្នកឲ្យពួកទៅចាត់ចែងពួកខ្ញុំឲ្យដឹកយកចេញទៅព្រៃសហ្នឹង
hay nhà na đại miền chung bu châu tụt sài nhưng mà đang xây châu tụt sài I understand, but can you be a little bit more detailed? Did he point to the people? Mona từ sai, Mona chôn từ sai những cái miền chúa bậc kỳ hai chúa hai ấy chẳng ở. I understand. Now let me turn to the evidence that Alex Chim chôn từ địa ông pi họ tang đài nẹt thọ ruột nó so một phây mũi bắp bắp sạch sạch bay lên pi rồi mũi bay rồi bún. Mr. Witness, this is what the chief of the photography unit said. After question, after their photos were taken, where were the prisoners sent? The answer is, the majority of the prisoners who have been photographed were sent to the foreign rights. But aside from that, I don't know. Those prisoners sent to foreign rights were mostly minor people. I went along and photographed. I saw that they were foreign rights. Just to be complete, Mr. Witness, asked another question by investigator in English year 1062734, French 0036. He says, I'm sorry, Mr. President. English year end 0016274, French 0033807, and the Khmer I will give you shortly. So Nim, the chief of the photography unit is describing an incident, and he says the following. One day, When I was developing photos, I requested to retake them. My question is, had they been already taken?
Vì để khi ông cái đặc biệt tới cứ ăn miên đài thọ hụt nơi cái lạnh cũng hay mà vô tới thì nhập bắt đằng đi bà nơi khang cái áo nơi chết phơi thôm nó phơi màu vì bệt chân vì sờ lại trong thô nó nắng bàn chốt nơi nắng hái cái áo vô lan mặc đồ tì tới đặc biệt tới từ bây giờ toàn tha thọ nơi không cục nâng khi mà đài khởi đi bà. If that's the case, person would explain to me how it was or knew some local prisoners would go to prison. You told me he had a list of names. Where did he get them? Hương đại kỳ phụ chuôn màu đang cứ khang nhận đặc như màu nó cứ men chung bố men ấy bỏ kỳ và nhận na tờ xài nhận na đại kỳ thời khá khoát luôn việc xây như thế này và hay nhận đại sẽ mẹ đã ai đại kỳ hồ chung bố khơi cứ tờ hồ nhận mơ chung bố ấy nắng cứ ai này làn mũi đặc chỗ tờ khăn năng vào đời. And do you know who had made that decision? Ta lục đằng đại tế nè ná chứ nè. To make that selection, who was it that instructed for? Ta nè ná chứ nè bằng cọp mà hô nè. To send one group of prisoners to Brissar and the other two. To Slang Museum. Ai cầm xây trên nick thay dùng một đặc trôn nó nóng bà rửa quên sẽ làm một tí cúc tu Slang sọt ngay đi thay một đòn. Nhà sầm lại trên ký cứ tự đội nhà ngay nhà sầm lại mà. How do you know? Thu ngay bàn trên lục đăng. Bà phố chung mô, cứ bà chung máu tăng mà nước tăng chung mô nắng. Cứ thợ bàn tự đo là thợ hồ nắng, à tự đội nhà ngay. Bà dẫn thợ hồ máu của quạt mưu tàm nắng là cái ai. Dù này nà chỗ cái ai này nà tăng xái cứ. Trình chia bị tật đối mà thật hồ nó có điệp trầm đấy. I heard you say I guess. Khiêm lưu sâu lục biện thà lục Sman thà. If you offer evidence, you have to tell us how you know. Bẹp bọn đồng phó táng lục rạp thật ta lục. Who decided which prisoners should go to prison and which prisoners should stay? Bà có nhóm mặt đăng đấy, đăng thật cái phai nạc cao mấy cái nhóm mặt đăng này. Khi vô màu châu mà khăn nóng nó châu đấy, đăng thật vấn. Very well, thank you, Mr. Witness. Let me now go to Comrade Peng. Can you tell us exactly how was your position related to the unit of Comrade Peng. Ta bao nhiêu giây ông pi ông cấp phép bộ bảo vệ nên giây ông pi ông cấp phép này ta miền thanh hà nội còn miền sứt âm lại những khu phố tiệp na đây. Khi ông ăn vô đây. You're a military person. Lúc cứ chỉ còn tua.
I understand that Peng was commanding a 100-man unit. Was your group part of that 100-man unit? Was it separate there? ក្រុមរបស់លោកចំណុះឲ្យកងរុយនេះឬក៏អត់ទេតើលោកត្រូវរីកាទៅឲ្យពេងឬក៏អត់ហើយ the exact hierarchy was បាទអញ្ចឹងបាទខ្ញុំចង់ដឹងអំពីឋានានុក្រមកម្រិតអំណាចរវាងក្រុមហ្នឹងតើក្រុមលោកហើយនិងក្រុមពេងហ្នឹងវាមានតំណែងយ៉ាងដូចម្ដេចបាទក្នុងអង្គភាពកងការពារទាំងអស់ហ្នឹងគឺគេរួមគ្នាគឺពេញប្រធានផលក៏ប្រធានហើយលោកស្រីអេស្រីយ៉ាងក៏ជាសមាជិកខ្ញុំក៏ជាសមាជិកទុយក៏ជាបញ្ជាការនៅកន្លែងហ្នឹងបាទដូចអង្គក្រុមរបស់ខ្ញុំក៏ចំណុះឲ្យរបស់ពេញដែរតែការធ្វើការងារគឺខ្ញុំទទួលបញ្ជាតាពីតាហូមកទេLet me ask you very simply, was Peng your superior? ឲ្យងាយយល់ទៅចុះតើពេងជាមេរបស់លោកឬបាទពេងមេរបស់ខ្ញុំ And did Peng in his turn have to report to តើពេងត្រូវរាយការណ៍ឲ្យផលដែរឬក៏អត់ទេផលជាមេរបស់ពេងឬក៏អត់ទេបាទកាយឯកាគឺខ្ញុំអត់ដឹងថាឯងឲ្យតាណាប៉ុន្តែធ្លាប់ទៅពេងហ្នឹងឯកាឲ្យបងហួងហ្នឹងដែរបាទ What was Paul's position? តើ Paul មានតួនាទីអ្វីដែរ Do you know? លោកដឹងទេគាត់មានតួនាទីគាត់មានបុណ្យស័ក្តិប៉ុណ្ណាដែរបានកាលនៅធ្វើការនៅទួលស្លែងហ្នឹងគឺផលធំយ៉ាងពេញទៀតគឺប្រធានលើសពេញហ្នឹងទៀតបាទ But then again my question do you know whether ផ្សេងរបស់ខ្ញុំសួរថាតើលោកដឹងថា His turn had to report to Paul ពេញហ៎មានពេលខ្លះហ្នឹងក៏ត្រូវរាយការណ៍ទៅឲ្យផលនឹងដែរឬក៏អត់ទេបាទខ្ញុំសម្រាប់ថាខ្ញុំអត់បានដឹងទេបាទ Do you know whether Paul in his turn had to report to ចុះលោកដឹងថាផលនោះក៏ត្រូវរាយការណ៍ទៅឲ្យហោដែរឬក៏អត់ទេបាទមានការងារអីគឺផលនឹងរាយការណ៍ឲ្យមហោហ្នឹងជួនកាលគេជួបដល់ទៅដូចមិនទៀតហ្នឹងCan you explain to me Mr. Witness how it was possible for you to speak directly មូលហេតុអីវាអាចនាំឲ្យលោកនេះទៅនិយាយជាមួយហោដោយផ្ទាល់ឬទៅនិយាយជាមួយផលដោយផ្ទាល់ Your superior was in fact Peng ដោយសារថាមេផ្ទាល់របស់លោកនឹងពេញនេះទេអញ្ចឹងមូលហេតុអីដែលនាំឲ្យលោកឡើងទៅរាយការណ៍ឲ្យអ្នកទាំងពីរនេះដោយផ្ទាល់បានបាទគឺមានការអីក៏ឲ្យឯកាទៅគាត់បាទតហោហ្នឹង I understand but was there a special reason ខ្ញុំយល់ហើយប៉ុន្តែខ្ញុំសួរថាតើវាមានមូលហេតុអីពិសេសឬដែលនាំឲ្យលោកឡើងទៅរេការខុសអំពីរចនាសម្ព័ន្ធនៃការបញ្ជានេះពីព្រោះថាលោកនេះតាមការពិតត្រូវរេការឲ្យពេញនេះដោយផ្ទាល់ប៉ុន្តែទៅជាមរេការទៅរេការឲ្យអ្នកដទៃទៀតនោះវាមានមូលហេតុអីពិសេសដែរឬទេមកខ្ញុំសូមជម្រាបថាតហោនឹងធំជាងផលពេញផលឡើងទៀតពួកគាត់កាន់កាប់ខាងកងការពារទាំងអស់ចឹងក្រុមណារាយការណ៍ឲ្យគាត់ក៏បានទាំងអស់នេះបាទអត់មានចាំទៅពេងទៅផលអីទេ And what about Puch Puch ចុះពូច quite sure if I pronounce ខ្ញុំមិនដឹងថាខ្ញុំអានឈ្មោះត្រឹមត្រូវដែរទេពូចមានតួនាទីអ្វីដែរបងពូចមុនគាត់ប្រធានកងការពារនៅកន្លែងនឹងជាមួយពេង
khỏi mau có cái chập quạt tới bàn pha lắng lang chấm một tia tới Mr. President, with your leave, I would like to show a photograph to the witness. And also have AV units shown on the screen. It is document E3/8063.14, English ERN only 0000-5254. ខ្ញុំ ជម្រាប អនុញ្ញាត Mr. Witness, do you recognize this photo? Some new ta look scroll report ni da look sat say. Are you on it? Ta rup look na khong nung te. Ba rup khom na nung nung. And who are you on the photo? Ta rup muay na che rup look na le rup thot ni. Ti ka phleung nau kadal. And who are the rest of the six, eight, ten men? Who are they? ខ្ញុំហើយផូនហើយប្រមាណតិកកខ្ញុំអត់បានចាំដែរ And was this photo taken by you រូបថតនេះគេថតនៅពេលដែលលោកនៅស21ឬទេបាទកាលហ្នឹងខ្ញុំចូលមកដល់ស21ហើយកាលហ្នឹងតាណាតគាត់នៅកាន់កាប់មិនទាន់ចប់ទេដល់ហើយគាត់សុំហើយអ្នកប្រមាណអ្នកហ្នឹងគឺជានាយសាហើយអ្នកកាន់តេអូរបស់តាណាតហ្នឹងបាទហើយតាណាតសុំកម្លាំងពីសុំពួកខ្ញុំនឹងយកទៅការពារចិនបាទទូតចិនហើយខាងវិស្វករចិនទៅមើលអគិសនីនៅគិរីរំបាទឲ្យពួកខ្ញុំរួមជាមួយនឹងកម្លាំងរបស់គាត់ទៅការពារនៅពេទ្យចិនអើទៅការពារចិនបាទការពារចិនជូនដំណើរទៅគិរីរំមើលអគិសនីហ្នឹងare these members of តើសមាជិកទាំងអស់នេះ what we refer to earlier ហើយដែលយើងហៅកាលពីដើមព្រឹកមិញនេះគឺថាសមាជិកនៃក្រុមអ្នកចាប់ខ្លួនឬក៏អ្នកផ្សេងទៀតក្នុងរូបថតនេះមិនមែនជាសមាជិកនៃក្រុមអ្នកចាប់អ្នកទោសទេបាទមិនមែនទេគឺចេញពី703មកគឺអ្នកកានតេអូហើយនៃសាររបស់គាត់ឯងអ្នកនៅមន្ទីររបស់គាត់ហ្នឹងបោះតាណាតហ្នឹង Now let me go back to មន្ទីរបានអញ្ចឹងខ្ញុំត្រឡប់ទៅពេញវិញដែលជាមេរបស់លោកតើគាត់ជាមេរបស់លោករហូតឬបាទពេញនឹងមេរបស់ខ្ញុំរហូតបាទ did Peng always តើពេញ give you orders to do certain តែងតែជាអ្នកណែនាំឬក៏បញ្ជាលោកឲ្យធ្វើឲ្យអនុវត្តភារកិច្ចគ្រប់ពេលឬបាទសូមជម្រាបថាពេញមិនដែលបញ្ជាខ្ញុំទេមានតែតោះហោមួយទីដែលអ្នកបញ្ជាខ្ញុំ
So in all in the period that you were stationed as 21, Peng never gave you actual order or instruction. នៅខាងក្រៅនឹងក្រោមការដឹកនាំរបស់ទៅហោវិញមកក្រុមនឹងyesterday មេធាវីកាពីម្សិលមិញលោកបាននិយាយអំពីពេងលោកនិយាយថាក្រុមរបស់ពេញជាអ្នកទទួលបន្ទុកសម្រាប់ការពិឃាតនៅបរិវេណស21កាលនោះសំលោកពញ្ញុលហេតុអ្វីបានជាក្រុមពេញបានជាពេញប្រាប់លោកហើយក្រុមរបស់លោករបស់គាត់នឹងជាអ្នកទទួលបន្ទុកក្នុងការប្រហារជីវិតមនុស្សនៅក្នុងបរិវេណស21កាលនោះសុំលោកម្ដងទៀតyou told us just now មកដល់ពេលនេះលោកប្រាប់ថាពេញមិនដែលបញ្ជាអីមកលោកទេប៉ុន្តែម្សិលមិញលោកនិយាយថាលោកបានឮពីពេញថាគាត់ក្រុមរបស់គាត់ជាអ្នកទទួលបន្ទុកនៅការប្រហារជីវិតការសម្លាប់នៅបរិវេណស21សំណួរខ្ញុំសួរលោកថាហេតុអ្វីបានជាពេញប្រាប់លោកពីរឿងនេះបាទជាធម្មតាទេតាគេសម្លាប់កន្លែងហ្នឹងគេនិយាយប្រាប់ហើយបាទនិយាយប្រាប់គ្នាមិនបាច់ពេញប្រាប់ខ្ញុំក៏អ្នកនៅកន្លែងហ្នឹងគេយុទ្ធជនរបស់ពេញក៏ប្រាប់ដែរNo, now you have to be very precise and concise. មេធាវីចង្កថាលោកសាស្ត្រីលោកត្រូវតែប្រកាសលោកមិនអាចនិយាយស្មានទេខ្ញុំសួរថាហេតុអ្វីបានជាពេញប្រាប់លោកថាគាត់ឬក៏ក្រុមរបស់គាត់ជាអ្នកទទួលបន្ទុកក្នុងការប្រហារជីវិតចៅក្រុង French ប៉ុន្តែប៉ុន្តែសំលោកនិយាយអ្វីដែលលោករៀបចំសំណួរនោះដូចជាសួរឲ្យសាស្ត្រីនិយាយស្មានប៉ុន្តែវាតាក់ទងទៅបញ្ហាមួយដែលលោកថាឲ្យគាត់ប្រាប់ពីហេតុការណ៍ដែលលោកសាស្ត្រីទទួលបានដំណឹងពីអ្នកផ្សេងមេធាវីក៏ពេលខ្ញុំមិនមានបញ្ហាទេខ្ញុំត្រឡប់មកសាស្ត្រីតាមវិធីផ្សេងចឹងលោកសាស្ត្រីសូមលោកពន្យល់ឲ្យពិតប្រកបថានៅពេលណានៅកន្លែងណាដែលពេញប្រាប់លោកថាគាត់ហើយនឹងក្រុមរបស់គាត់ទទួលបន្ទុកក្នុងការប្រហារជីវិតឬក៏សម្លាប់មនុស្សនៅស21ខ្ញុំអត់យល់ដែរនឹងនិយាយចឹងបាទមេធាវីកូពេនេះគឺយើងថយក្រោយបន្តិចមកវិញលោកសាស្ត្រីyesterday ម្សិលមិញពេលដែលលោកឆ្លើយសំណួរសហប្រតិញ្ញាលោកនិយាយថាសហប្រតិញ្ញាសួរថាតើលោកដឹងថាគេសម្លាប់មនុស្សដោយរបៀបណាហើយលោកនិយាយថាពេញប្រាប់ខ្ញុំឥឡូវនេះខ្ញុំចង់ឲ្យលោកប្រាប់ខ្ញុំប្រាប់តុលាការថាពេលណាដែលពេញប្រាប់លោកថាគាត់ទទួលបន្ទុកក្នុងការប្រហារជីវិតមនុស្សនៅបរិវេណស21បាទខ្ញុំអត់ចាំទេបាទ Where was it? Where were you when you said that? នៅកន្លែងណាតើលោកនៅកន្លែងណាពេលដែលពេញប្រាប់លោកពីរឿងហ្នឹងបាទដូចពេលដែលខ្ញុំដើរចូលទៅក្នុងកន្លែងបងធីយ៉ាងអីហ្នឹងបាទបានគេប្រាប់ថាគេយកទៅសម្រាប់នៅខាងខ្វេអាគីហ្នឹងខ្វេគប់ហ្នឹងតែចំកន្លែងណាកន្លែងណាក៏គេអត់ប្រាប់ថាគេសម្រាប់នៅម្ដងណាដែរអឺ
You're saying it was likely. Look, the yeah, tha we tum nong chia prahel. It was likely that ta ta luk chong the yi doi mdech ba den tha mình chi ba tha kai na ne. Ba phu ke yo teu samrap na khang khoy kok nang ko ke man phrap nyom tha ke samrap na mdom na dae te pon tha nyom dang tha ke samrap nai khang khoy kok hai na khang bong kok nang hai. Where was it that Peng said this? When was it that Peng said this? Peng said this. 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 Peng said Let's be even more specific. Where was it that you knew that Peng was responsible for execution of children? Bà khi nhóm xong mẹ tha mình hô ấy bị khối cốc năng tê bà. You're not answering my question. Mẹ thủy tế lụng toàn trả lời xong nua khi nhóm tê lụng xạ xảy xong lục chi yếm nức mớ thật ta cần lại na nợ bền na đại lục tự tu bò rộng miên tha Pinch chỉ nè, từ tuần mình tốt không cả, sầm lấp khmer nhom chong đằng thà, pel na được lại na đại lục đằng tầm đằng nỉ. Bà khi nhom sông mệt thà, pel đại cái bà chun mai ở vô tư chuyện ai nắng, cứ pel nắng ấy đại cứ vô khmer như sầm lấp nó khởi cúc nắng, bà đằng pel nắng bà. How did you know? Ta lúc đăng đòi được biệp nà. Bà đăng khơi, khinh cái vô tay với bà nhóm đăng, phục nhóm nhẹ, vô nhẹ tô. Đại tầng pháo nó xây, đã lan tới, nó cứ lan chỗ đó, các bài ạ kia đăng đá. Bà. How did you know that the children were not sent to prison? Ta lục đăng đòi biếp na tha kê mình bình chun cụ ma tờ prey xó nâng. Bà đăng pi tờ hô tha át ao yô khmê tờ đi, yô khmê tờ bay ca, dâng phục quân oi pênh, bà. I will get back to that. Mệt vì khi ông đang tập một bài hát này mình tách tiệt. Let me try it. Chẳng khi ông chia riêng tạm biệt thiệp sinh với lục sạ sấy. Have you seen with your own eyes? Ta lục bán khơi đòi phụ này toal rồi bỏ lục tế. That at ES21 premises. Thà khi ông bạn viên so mà pay muối kê sầm lấp cục má cục má nơi thì nừng đài. Bà khi ông mất bàn được khơi mà ấy tế phần tai kí. Nên dây cục này thả vô ta sẵn lạp là khỏi cục năng tế. That's exactly what I'm now trying to establish. Bà, bất bất cọt hết là chung chong bằng hành phỏ tàng ở chú bác ta. Còn ta chỉ biết chỉ chăm mà rám. Rứ có bất chìa quay đẹp bất chìa bàn cạt làng. Xông lục pháp thả lạ cá thả ta. Hết cá chạy sẽ đáy nó hiểu mấy lục bàn khơi. Nhưng rứ có lục còn ta lưu kỳ thả. Bà khá nhông chẳng mẹp thả. Pil dai bạch chun mai ơi vô tư dương ai nắng cứ cái vô con như ai nắng mày thì mai ơi nắng tâm môn hai ai bà phụ không trong miệp lan hiện bên nơi khẳng chật lại bằng thi nắng lại tài nhà lại kỳ cọt môn nắng bà đã châu từ tu nhẹ tu vì kỳ bà đã nhưng mà làng là nắng khơi kia vô mày nắng chân tâm môn bà hay mình vô tư na đấy cứ men play cái muối men chọn cái muối khẳng khang khởi nắng
Did you follow with your own eyes? Look, tam mul doi ptol phnei robos lok te. Ke ke dak khmeing tam lan tha lok tam mul lan nung teu duich mdeich ru yang na. Khnyom som mreap tha ke men dak tam lan te, ke lan dai ke yo mao ni ke dak manus thom thom yo cheing pi kuk nung teu. Tae chamnai khmeing khmeing ke ke dak nai teu ru muoy ko ke bai teu. Tại khối cục nắng cứ miền phơi muối đại ký đa trên vì cục nắng tử. Have you seen that? Ta lúc ban khơi chân mến này. Bạn nhầm khơi là cái là kia nắng khang một là kia là cái vô trên vì không là kia nắng khang một kia nắng khơi cái vô trên tới. Và hai nhóm kết cú là vô tận. Đại thống thống vô tư này chuyện ai cũng tư. But you haven't seen the actual execution. Tại lúc mình ban khơi ca sầm lập khmer khmer nâng đời toal đời chạy sạch đánh tế. Chẳng thật ta về đại lúc khơi khmer khmer nâng trong cõi nước cư trong cõi thà môn đại kỳ dụng nẹt từ nâng từ sầm lạp ta lúc đăng tha kỳ bất chi dụng nẹt từ nâng từ sầm lạp nâng đăng nói rồi biếm nà ba cái nhom và ba gì phải đại là chuyện phú bắt mình chia bắt kỳ đi từ hồ nhưng mình chia thà ao bộ bể vô không mấy chân từ môn từ hai trăm ao bằng thi dân đa mưa cho mùa ấy vô mùa đại thử vô tới trường ai nó về là tới nó cứ nhóm khơi cái vô khăm bay nó tập môn này và ban phụ nhóm vô mới thông thông nắng cái chạ sao cho xe cái mũi gọn đạn nó đại nắng đã lan lan đã lan từ bẩm non thì ca xua được chưa thế thì mũi hiểm huy score nâng nền tệ vị thi nền là ca bản chấm ba nên cái hai thập bảy cái thế này lịch xua chấm lời tam lời là ca hay cô bẩm non thì ca xua ní cứ đại lục ban bằng hai chấm lời nướng thai cái non không biết nó do từ sầm lập nữ khẳng cõi cuộc tuổi lành dân sầm nô ní bẩm non xua bảy chạ thập lục ban khơi đại tòa tế lục thà tì dân sầm nô trong đăng tha mấy ban lục đừng biết đại lục đằng mình lục ăn bằng hai như hơi cứ cả đằng nắng còn tại mùa hô mình chỉ ao gió khmer trên đường mòn vì ăn miên tha ao gió từ tầm lạp tí thì muối thì pí cứ lục mà khơi ông long pil này cả chặt chày đội gió mà đủ cha đã nòng lạt lạt vốn là mày gió từ trường ấy hơi khmer có tới kỳ đặc hình chun rùm tiếng lục cầm lục chui đặc hình chun bìa kia đây nấu luôn nơi chỉ mùi mà đái nướng và bày trên bìa mà đái vô tới hay cho đó chơi tròn miên là cho đó còi mùi tiết là mẹ nằm trên khmer chơi chẳng ban thầm từ từ đi sầm nua xua thá hay ấy bất kỳ ca na mũi đại lục đăng thá khmer để cái nằm trên vô tới nít cứ bất chia vô tới sầm lạp mền lục ắt đăng rướng thá từ ban khơi to đi xua thập po là miên đại lục thá khmer những ở đây an thá dọc tranh tới cứ dọc từ sầm lạp mền nưng vì hết ấy đại lục mà đằng nưng đằng tam để na này dây này na dây prab rứ có bọt mình chia giang mách đến cho bạc lo lục yul thế bầm chân thế cứ ở từ một màn thế ní chia sầm nua và chạy cái tê tam phơi tổ la cá cứ cho bạc lo hình chân ai chơi màn thế cả đằng vào lục bị thang dọc mền nưng từ sầm lạp nơi hàng còi nưng cứ đằng tam mà đặc biệt na vào lục ta mà show bài ấy hay là nay giờ nè prap được các bạn mình chia giang mách đại thà lục loài thành chấn hơi dừng prap lục hơi cái kết tập một cách bảo sợ xây ra để loài từ ca na để bứt để bàn đăng bàn khơi bàn lư bàn tròn chấm hơi thọp được các miền thọp bật bị sao chụp bật tiếc được các bạn thưa ca sừng kết ní coi chia chấm loài đấy về phố dân bàn cầm nót từ lung từ lý ấy nay ca loài cả lần này ní để xa rương hết bị thùng việc cao chú du chín năm thay bị chở chín năm mà hơi chẳng việc bao
របៀប ការ ផ្ដល់ ភស្តុតាង សម្រាប់ សាក់សី នៅ រឿង ក្តី នេះ វា លក្ខណៈ ទូលាយ ជាង ករណី ដែល រឿង សាមញ្ញ ធម្មតា ដែល កើត មាន បច្ចុប្បន្នភាព នេះ លោក អាច ឆ្លើយ តប នឹង សំណួរ នេះ បាន ទេ យល់ ទេ យល់ នឹង វា យល់ ទេ ហើយ យើង ឆ្លើយ តប បាន ទេ ហើយ បញ្ជាក់ ថា សាក់សី កាលណា លោក បាន ឆ្លើយ រួច ហើយ ពាក្យ ថា មិន ដឹង ក៏ ជា ចម្លើយ ដែរ កតបកិច្ច ទៅ ឆ្លើយ តប ប៉ុន្តែ បើ មិន ដឹង ក៏ ជា ចម្លើយ តប ដែរ គ្រាន់តែ អង្គ ជំរះ ប្រាប់ ថា ជៀស ឲ្យ ផុត ពី ការ ឆ្លើយ តប ស្មាន តាមស្មាន តាមលឺគេថា គឺ វា រឿង ផ្សេង ពាក្យ ថា លឺ ទី នេះ គឺ លឺ សំឡេង សំឡេង ច្បាស់ លាស់ សំឡេង ស្រែក យំ សំឡេង ត្រែង ត្រែក ឲ្យ គេ ជួយ អា ហ្នឹង គឺ នៅ ក្នុង ដង្ហោយ ហៅ ពាក់ព័ន្ធ អង្គ ហេតុ ដែល ចោត ប្រកាន់ មិន មែន លឺ គេថា ទេ ហើយ លឺ គេថា នោះ ហៅ ថា ភស្តុតាង ចោចាម អារាម ដែល ជា បេសកកម្ម របស់ នគរ បាល យុតិធ ធម៌ ទេ មិន មែន រឿង ផ្លូវ តុលាការ ទេ លោក ឆ្លើយ ចំនួន នេះ បាន ទេ លោក ដឹង រឿង គេ យក ខ្មែរ ត្រឡប់ តាម មធ្យោបាយ អី តាម ព័ត៌មាន អី ដែល នាំ ឲ្យ លោក គិតថាលោកដឹងរឿងនឹង បាទខ្ញុំសូមជម្រាបថា បទបញ្ជារបស់គេ តាយកក្មេងចេញទៅ ក៏យកទៅសម្លាប់ហើយ បាទ អញ្ចឹង ខ្ញុំឃើញ តាមរយៈពេល ដែល បទបញ្ជារបស់គេ ពីមុនមក អញ្ចឹង បាទ Let me try it one more time. ខ្ញុំ ព្យាយាម ម្ដង ទៀត Mr. Witness, លោក សាក្សី ខ្ញុំ អាន លោក ស្ដាប់ នៅ អ្វី ដែល លោក និយាយ នៅ ក្នុង សក្ខីកម្ម របស់ លោក នៅ ក្នុង រឿង ក្តី 01 at around 11:47 11:47 នាទី គេ សួរ លោក អំពី ជោគ វាសនា របស់ កុមារ ពេលនោះ លោក និយាយ ថា ដក ស្រង់ សម្ដី លោក ឲ្យ ខាង ក្រោម ចំពោះ កុមារ របស់ ម្ដាយ ដែល គេ សម្លាប់ ខ្ញុំ មិន គិត ថា ខ្ញុំ ដឹង អ្វី ទេ ខ្ញុំ គិត ថា ពេង នឹង ក្រុម របស់ គាត់ ជា អ្នក ធ្វើ ប្រតិបត្តិ ការ អ្នក ធ្វើ រឿង នឹង នៅ ទួល ស្លែង នៅ ក្នុង ចម្លើយ នេះ ហើយ នឹង ដែល ឆ្លើយ ទៅ អង្គ ជំនុំ ជម្រះ ដដែលនេះឯង ពី មុន នឹង ក៏ លោក មិន ប្រកាស លោក ឆ្លើយ ថា ខ្ញុំ មិន គិត ថា ខ្ញុំ ដឹង ច្បាស់ ប៉ុន្តែ ពេល នេះ ស្រាប់ តែ លោក ថា លោក ដឹង ពី រឿង នឹង ទៅ វិញ តើ លោក ពន្យល់ ម៉េច នៅ ពេល នេះ បាទ ទម្លាប់ បាត់ បញ្ជា របស់ គេ គឺ ថា តែ យក ចេញ ទៅ គឺ គេ យក ទៅ សម្លាប់ ហើយ បាទ Fine, Mr. Witness. Let me move on. Look, I say, mình thấy thế khi mình tỏ từ khả mục tiệt. Let me move on to someone who was manu đèl cột lọp thư chi nẹ diêm đá phân tay chi hợp thiên bát sen thế cứ chung một tên. What was exactly Brother Tang's position when he was? Mục tâm này như bọc bóng tên nhưng cột thừa quay nửa phê đại cột nửa so mà phải muối. បាទ កាលនៅ សរ 21 គឺ គាត់ អ្នក យាម កន្លែង គុក វិសេស ហ្នឹង ហើយ គាត់ ជា មេ ក្រុម មក ក្រុម ខាង យាម គុក វិសេស ហ្នឹង បាទ Do you know តើ លោក ស្គាល់ when តើ លោក ដឹង ថា ពេល ណា ថា តេង នឹង ធ្វើ ជា ប្រធាន អ្នក យាម គុក ពិសេស នោះ នៅ ពេល ណា បាទ គាត់ មក នៅ កន្លែង ហ្នឹង តាំង ពី គេ បញ្ជូន ពី អង្គភាព មក នោះ Do you know whether តើ លោក ដឹង ថា តើ បង តេង នេះ ត្រូវ បាន គេ ចាប់ ខ្លួន នៅ ពេល ណា មួយ ដែរ ឬ ទេ ខ្ញុំ អត់ បាន ដឹង ទេ Do you know whether ta luk dang te tha ta teing was some form or the other punished គឺ ពី មុន នឹង ត្រូវ បាន គេ ដាក់ ទោស ហើយ គេ បញ្ជូន ទៅ ព្រៃ ស ដើម្បី ឲ្យ ទៅ ធ្វើ ស្រែ ដែរ ឬ ទេ បាទ ខ្ញុំ អត់ ដឹង ទេ Do you know when តើ លោក ដឹង ទេ នៅ ពេល ណា ថា លោក បាន ឃើញ ទេញ នៅ ជើង ឯក នោះ
ពេលដែលគេចាត់តាំងឲ្យក្រុមគាត់ទៅនឹងដឹកឈើដឹកអីយកធ្វើផ្ទះធ្វើអីនឹងបាទដឹងពីធំនឹងមក So you didn't know him when he was still 21 school got te ne pel dal kot nou so 21 thveu che prathean krom neak yiem kuk pises nung lok mun skol kot te ta chang dai ru te bat nyem skol skol kot tang nou yiem kuk pises nung nou When was it exactly that ta ne pel na nige oy prakot dal tha kot bdo mok ngie ne pel na da kot chap pdam thveu ka no chueng aek luk cham thngai khai chnam te ban ne knong chnam 77 la Do you know exactly when in 77? តើលោកដឹងទេនៅពេលណាក្នុងឆ្នាំ1977នោះគឺចង់ដឹងថាថ្ងៃឬក៏ខែបាទគឺខ្ញុំអត់ចាំអត់ដឹងទេបាទ You said you were លោកនិយាយថាលោកបាននៅព្រៃសនៅពេលមួយនោះលោកនិយាយថានៅពាក់កណ្ដាលឆ្នាំ1977តើលោកធ្លាប់ឃើញបងតេងនៅព្រៃសរនឹងដែរឬទេនៅពេលដែលលោកនៅទីនោះបាទគឺខ្ញុំអត់បានចាប់អារម្មណ៍ចាប់អីទេព្រោះកាលហ្នឹងទៅគេឲ្យទៅលើកជួយលើកទនុបលើកណែភ្លឺលើកអីហ្នឹងហែកដីលើកណែផ្លូវលើកអីហ្នឹងគឺម្នាក់ម្នាក់តាមក្រុមគិតថាជីកហែកទៅដល់ម៉ោងសិបាយសិបាយទៅបាទដល់ម៉ោងតដេកដល់តដេកទៅDo you know whether there were any other តើលោកដឹងទេថាតើ people with the name មនុស្សផ្សេងម្នាក់ផ្សេងទៀតមានឈ្មោះថាតេងដែរនៅក្នុងស21បាទខ្ញុំអត់ចាំទេភ្លេចហើយ បាទឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយឲ្យប្រកាសសម្រាប់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពមន្ត្រីរដ្ឋបាលតុលាការត្រួតពិនិត្យផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំនិងអ្នកសាក់សីដល់សាក់សីរួមនេះនៅក្នុងឡុងពេលសម្រាប់ថ្ងៃត្រង់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សីមកកាន់កន្លែងផ្ដល់សេវាកម្មក្នុងបន្ទប់សកម្មភាពនេះវិញនៅវេលាម៉ោង1កន្លះរសៀលនេះហើយប្រកបឲ្យអន្តរាគមន្ត្រីឃុំឃាំងនាំខ្លួនលោកគឺសម្ផនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រោមសាលសកម្មភាពនេះនឹងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសកម្មភាពនៅក្នុងបន្ទប់សកម្មភាពនេះវិញនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង1កន្លះសម្រាប់ចុះ